សាយនសុស្ដីទស្សនិកជននឹងប្រិមត្តសព័រមីននគរត្រាហ្គុនជាទីមេត្រីថ្ងៃនេះថ្ងៃអង្គារ13រោចខែអាសាឍឆ្នាំខាលចត្វាស័កពុទ្ធសករាជ2566ត្រូវនឹងថ្ងៃទី26ខែកក្កដាឆ្នាំ2022ខ្ញុំបាទពិសិដ្ឋសំជួនមេត្តាកាព័រមីនដូចតទៅព័ត៌មានជាតិសํานักក្រឡាហោមសខេងនគរបាលជាតិចាប់ពីថ្នាក់អគ្គនាយកចុះត្រូវតែទទួលវគ្គបណ្ដុះបណ្ដាលវិជ្ជាជីវៈនគរបាលបើមិនដូច្នេះទេគួរតែដាល់ចែងពីក្របខ័ណ្ឌនគរបាលក្រសួងនំរូវឲ្យបញ្ឈប់ការប្រព្រឹត្ត ឧបករណ៍បង្ការកម្ាំងសេវាឬពង្រឹកសេវាដែលបង្កផលប៉ះពាល់យ៉ាងខ្លាំងដល់សេវាទូរគមនាគមន៍កម្លាំងជំនាញនៃយុគធាននគរបាលប្រមត្តនចាប់ខត់ខ្លួនភេតតកករណីខេតកម្មកាលពីថ្ងៃទី29ខែមិថុនាកន្លងទៅបានហើយព័ត៌មានអន្តរជាតិទីក្រុងមួយចំនួននៅក្នុងប្រទេសចិនប្រកាសអចិន្ត្រៃយ៍កំណត់ខ្ពស់បំផុតដែលសារតែក្តៅខ្លាំងបន្ទាប់ពីបារាំងពេលនេះអង់គ្លេសក៏ត្រូវកាត់បន្ថយការប្រព្រឹត្តការប្រព្រឹត្តកិច្ចសនីដើម្បីสนសំសំជៃស្នាដៃនារីខ្មែរសឡ ជាមួយនឹងអភិវឌ្ឍសេចក្តីស្រឡាញ់ទំនុកចិត្តព័ត៌មានជាតិសំណេចក្រឡាហមសខេងនគរបាលជាតិចាប់ពីថ្នាក់អគ្គនាយកចុះត្រូវតែទទួលវគ្គបណ្ដុះបណ្ដាលវិជ្ជាជីវៈនគរបាលបើមិនដូច្នេះទេគូតាដើរចេញពីក្របខ័ណ្ឌនគរបាលសំណេចក្រឡាហមសខេងឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃបើមានប្រសាសសង្កត់ធ្ងន់ធ្ងន់គ្រប់មន្ត្រីប៉ូលីសដែលមានទុនណ िती ចាប់ពីអគ្គនាយកឋានចុះគឺមិនຕົកឲ្យនរណាម្នាក់មិនបានរៀនសោតវិជ្ជាជីវៈនគរបាល បាននរណាមិនព្រមរៀននោះសូមដើរចេញពីនគរបាលនេះបើយោងតាមប្រពုតិពីនាយកដ្ឋានបរិមានវិជានៃกระทรวงមហាផ្ទៃសํานักក្រឡាហោមមានប្រសាបែបនេះក្នុងឱកាសអញ្ជើញជាអធិបតីដ៏ខ្ពង់ខ្ពស់ក្នុងពិធីបတ်វគ្គសុក្រតកាဌនាដឹកនាំនគរបាលកម្រិត1និងកម្រិត2ចំនួនទី1នៅមណ្ឌលសភារនគរបាលកម្ពុជា សម្ដេចក្រឡាហោមសូខេងមានប្រសាសន៍បញ្ជាក់បន្ថែមទៀតថាការអនុវត្តនេះត្រូវធ្វើឲ្យបានមុតច្បាស់ដោយពុំមានការយល់យល់ផ្អែកលើមโนសេចក្ដីតនាគឺត្រូវតែអនុវត្តផ្អែកទៅលើគោលការណ៍ដែលបានរៀបចំក្នុងករណីមន្ត្រីមានការមុមមៀញឹកក្នុងការងារនៅក្នុងអង្គភាពអាចរៀនព្រឹកធ្វើការល្ងាចតាមភេបជាក់ស្ដែងក្នុងអង្គភាពរបស់ខ្លួនធ្វើការបែបនេះគឺដើម្បីឲ្យមន្ត្រីគ្រប់រូបអាចទទួលបានចំណេះដឹងនិងបំពេញការងារទៅតាមអង្គភាពបានសម្ដេចក្រឡាហោមបានសង្កត់ធ្ងន់ បញ្ថាំថាការងាររៀនសូត្រវគ្គមន្តោបណ្ដាវិជិជិវៈនគរបាលនេះពិតជាមានសារៈសំខាន់ខ្លាំងណាស់ចំពោះការតែងតាំងនិងការដំឡើងតួនាទីឬការផ្ទេរក្របខ័ណ្ឌផ្សេងៗមកចូលក្របខ័ណ្ឌនគរបាលជាតិក្នុងករណីមិនបានចូលរៀនវគ្គមន្តោបណ្ដានេះវាជាកំហុសរបស់យើងនឹងជាចំណុចដែលមិនត្រូវមើលរំលងនោះទេទន្ទឹមនឹងនេះសំណេចក្រឡាហោមបានថ្លែងលើការកោតសរសើរនិងអរគុណចំពោះមនុស្សភាពនគរបាលអៃដាមសន្តិបណ្ឌិតទទួលមុខនិងអក្សរស្នងការនគរបាល ដែលបានយកចិត្តទុកដាក់ក្នុងការងារបំណោះមណាលនេះរីឯការដឹកជញ្ជូនបាទពិសេស Fancy ជាប្រភេទម្សៅផាត់នាំចូលពីប្រទេសអ៊ីតាលីຫມាត់ល្អិតជាងម្សៅធម្មតាដល់ទៅ2ដងត្រឹមតែ10មីក្រុងផលិតនៅរោងចក្រលំដាប់ទី1លើពិភពលោកមាន UV ការពារកម្ដៅថ្ងៃມັນធ្វើឲ្យឡើងរូលកន្តੂរមាស់ធ្វើឲ្យផ្ទៃមុខຫມាត់រលោងຫມាត់ខៃបែបខម្មជាទុននិងទឹកក្នុងញឺទោះត្រូវតាក់ក៏មិនមានបញ្ហាជួយបတ်បាំងស្នាមមិនឲ្យកកមិនប្រតាក់មិនឡើងខ្លាញ់ព័រមេនជាតិ ក្រសួងបានលើកឲ្យបញ្ឈប់ការប្រព្រឹត្តការប្រព្រឹត្តឧបករណ៍បងការកម្លាំងសេវាឬពង្រីកសេវាដែលបង្កផលប៉ះពាល់យ៉ាងខ្លាំងដល់សេវាទូរគមនាគមន៍ ក្រសួងប្រៃសណីនិងទូរគមនាគមនៅថ្ងៃទី26ខែកក្កដាឆ្នាំ2022បានចេញសេចក្តីជូនដំណឹងថ្មីមួយដោយតម្រូវឲ្យបាញ់ឈប់ការប្រើប្រាស់ឧបករណ៍បង្កាន់កម្លាំងសេវាឬពង្រឹកសេវាដែលបង្កផលប៉ះពាល់យ៉ាងខ្លាំងដល់សេវាទូរសាពចល័តសេក្តីជូនដំណឹងរបស់ក្រសួងប្រៃសណីនិងទូរគមនាគមបានបញ្ជាក់ថាតាមរយៈការចុះត្រួតពិនិត្យភ្រេកងវិទ្យុនិងធ្វើការវាស់ស្ទងគុណភាពសេវាទូរសាពចល័តនៅក្នុងប៉ារិវេណបុរីមួយចំនួនក្នុងរាជធានីភ្នំពេញបានរកឃើញថាការប្រ បាស់ឧបករណ៍បងការំឡងសេវានិងឧបករណ៍ពង្រីកសេវា signal booster repeater បានបង្កការឆ្លងរំខាននិងធ្វើឲ្យប៉ះពាល់យ៉ាងធ្ងន់ធ្ងរទៅដល់កម្រិតគុណភាពសេវាទូរគមនាគមន៍នៅក្នុងតំបន់នោះក្រសួងប្រៃសណីនិងទូរគមនាគមន៍សូមស្នើដល់ប្រជាពលរដ្ឋទាំងអស់ដែលកំពុងប្រើប្រាស់ឧបករណ៍បងការំឡងសេវានិងឧបករណ៍ពង្រីកសេវាធ្វើការរុះរើដកចេញ នឹងបាញ់ជប់ការប្រើប្រាស់ឧបករណ៍ទាំងនេះដោយខ្លួនឯងនៅតាមផ្ទះរបស់ខ្លួនក្រសួងប្រៃសណីនិងទូរគមនាគមន៍ក៏សូមស្នើដល់អ្នកពពកពាន់ទាំងអស់ឲ្យបាញ់ជប់ការនាំចូលឧបករណ៍បង្ការកម្លាំងសេវានិងឧបករណ៍ ពង្រីកសេវាគ្រប់ប្រភេទដែលពំមានការទទួលស្គាល់ពីនាយកតកទួរគមនីយកម្មកម្ពុជាជាបន្ទាន់ជៀសវាងការប្រឈមនិងវិធានការច្បាប់ក្រសួងព្រៃឈើនិងទួរគមនីយកម្មសូមគូបញ្ជាក់ផងដែរថាយោងតាមមាត្រា84នៃច្បាប់ស្តីពីទួរគមនីយកម្មបានចែងថាការបង្កើតការដំឡើងការប្រើប្រាស់ឬការកែប្រែហេដ្ឋារចនាសម្ព័ន្ធ នឹងបណ្ដាញទូរគមនាគមឬគ្រឿងសំភារៈបរិខាទូរគមនាគមដើម្បីបង្កកាកាត់ផ្តាច់ការរំខានឬការជ្រៀតជ្រែកលឺហេថារចនាសម្ព័ន្ធនិងប្រព័ន្ធទូរគមនាគមឬបង្កកាប៉ះពាល់ដល់សម្ដាប់ធ្នាប់សាធារណៈត្រូវផ្ដំធាទោសដាក់ពន្ធនាគារពី1ឆ្នាំទៅ5ឆ្នាំនិងពិន័យជាប្រាក់ពី2លានរៀលទៅ10លានរៀលស្របជាមួយគ្នានេះក្រសួងប្រៃសណីនិងទូរគមនាគមបាននឹងកំពុងជំរុញឲ្យប្រតិបត្តិកតទូរសាពចល័តផ្លាស់ប្ដូរគ្រឿងសំភារៈបរិខានិងបច្ចេកវិទ្យា ប្រមទាំងសាងសង់ស្ថានីយអង្ថែនមន្តែមដើម្បីពង្រឹងវិសាលភាពក្របដំដប់និងពង្រឹងគុណភាពនៃសេវាផងដែរក្រសួងសុំបងប្អូនប្រជាពលរដ្ឋនិងអ្នកពាក់ព័ន្ធទាំងអស់ចូលរួមសហការដើម្បីធ្វើឲ្យគុណភាពសេវាទូរគមនាគមន៍មានភាពល្អប្រសើរឡើងរាយការណ៍ដោយខ្ញុំបាទម៉េងហុង ទីព័ត្ទវត្តកោមានសេវាកម្មដូចជាបន្តពូស្នាក់នៅទំនើបបម្រើសេវាមហោបពេលព្រឹកពេលថ្ងៃត្រង់ពេលល្ងាចមហោបខ្មែរអាស៊ីនិងអឺរ៉ុបមានអង្ខែលទឹកផ្សារនិងមានរៀបចំការប្រកួតអាហារពិសេសសម្រាប់គូស្វាមីភរិយាថ្មីក្រេបទឹកខ្មុំទទួលទានស្រាសំប៉ាញនារថ្ងៃរាជលិចនៅអាស្រ័យបដិសន្តារកិច្ចគ្រប់អធិជនចម្រោះចិត្តសាមានអាស័យដ្ឋានផ្ទះលេខ21ភូមិបុរាណនៃភូមិវត្តកោក្រុងខេត្តបាត់ដំបង លេខទរសាប់017555377ព័ត៌មានជាតិកម្លាំងជំនាញនាយកដ្ឋាននគរបាលព្រហ្មទណ្ឌចាប់ខ rott ខ្លួនខេតតកករណីខេតកម្មកាលពីថ្ងៃទី29ខែមីថុនាកន្លងទៅបានហើយអង្គភាពនាយកដ្ឋាននគរបាលព្រហ្មទណ្ឌក្រសួងមហាផ្ទៃនៅថ្ងៃទី26ខែកក្កដាឆ្នាំ2022បានបញ្ជាក់ថាករណីខេតកម្មទៅលើជនរងគ្រោះឈ្មោះសារិហៅលីភេទស្រីអាយុប្រហែល22ឆ្នាំជនជាតិខ្មែរកាលពីថ្ងៃទី29ខែមីថុនា ឆ្នាំ2022នៅចំណុចភូមិស្រៃអណ្ដោលឃុំស្រៃឈូកស្រុកកៅសេម៉ាខេត្តមណ្ឌលគិរីចាប់ខ rott ខ្លួនជនសង្ស័យជាឃាតករបានហើយអង្គភាពនយោបាយក្ដីកាប្រមត្តនក្រសួងមហាផ្ទៃបានលើកឡើងថាលួមមកដល់ថ្ងៃទី26ខែកក្កដាឆ្នាំ2022កម្លាំងជំនាញនយោបាយក្ដីកាប្រមត្តនបានសហការជាមួយស្នងការដ្ឋាននគរបាលខេត្តមណ្ឌលគិរីនិងស្នងការដ្ឋាននគរបាលខេត្តត្បូងឃ្មុំបានអនុវត្តដេកាបញ្ជាឲ្យចូលខ្លួនលេខ03អរយូខូ 22ចុះថ្ងៃទី15ខែកក្កដាឆ្នាំ2022របស់លោកសៀវងីឆាន់ប្រារិយិញ្ញានៃឯកការអមស្រានិមងខេត្តមណ្ឌលគិរីលើឈ្មោះឆៃសុខាភេប្រុសអាយុ26ឆ្នាំជនចិត្តខ្មែររស់នៅភូមិចំបក់ឃុំនៀងតើតស្រុកដំម៉ែខេត្តត្បូងឃ្មុំបច្ចុប្បន្នយើងបានដំណើរការនីតិវិធីប្រកុលជនសង្ស័យខាងលើជូនស្នងការដ្ឋាននគរបាលខេត្តមណ្ឌលគិរីជាម្ចាស់ករណីដើម្បីចាត់ការបន្តតាមនីតិវិធីរាយការណ៍ដល់ខ្ញុំបាទពិសេសសេវាការ សម្រាប់នីយមរបស់ប្រទេសកូរ៉េដែលព្យាបាលនឹងថែរក្សាសម្រស់ដោយ V Handmade នៃឯកទេសស្បែកលោកអ្នកធានាលើស្បែកមុខគ្រប់ប្រភេទដែលមានប្រសិទ្ធភាព100% V Handmade មានម៉ាស៊ីន HIFU បន្ទឹងស្បែកមុខនិងព្យាបាលរបៀប PRP នឹងឆ្នាំមួយវែងមុខពីប្រទេសកូរ៉េដែលមានទួលនីតិធ្វើឲ្យស្បែកមុខលោកអ្នកសរភ្លឺរលោងដោយធម្មជាតិចង់បានភាពស្អាតស្អាតគំពេញជាមួយ V Handmade ទូរស័ព្ទលេខ070 855 730 096 63 81 89 សូន្យ99 91 81 87ព័ត៌មានអន្តរជាតិទីក្រុងមួយចំនួននៅក្នុងប្រទេសចិនប្រកាសអសំណគម្រិតខ្ពស់បំផុតដោយសារតែក្តៅខ្លាំង ក្នុងរយៈពេលតែមួយខែប៉ុណ្ណោះចិនក៏ត្រូវប្រឈមស័យតនៈភិបក្តៅខ្លាំងมันធ្លាប់មានពីមុនមកមានទីក្រុង77ទីក្រុងក្នុងប្រទេសចិនមានស័យតនៈភិបកានឡើងដល់ទៅ40អងសាសេជាកម្រិតខ្ពស់បំផុតมันខុសអ្វីពីតំបន់អឺរ៉ុបអាមេរិកនោះឡើយចិននៅពេលនេះក៏ត្រូវប្រឈមរលកក្តៅខ្លាំងក្នុងខែកក្ដានេះក្រសួងព្យាករអាកាសធាតុចិននៅថ្ងៃទី25ខែកក្ដាបានប្រកាសអាសនកំណត់ក្រហមជាកម្រិតខ្ពស់បំផុតនៅ67ទីក្រុងក្នុងប្រទេសដែលមានស័យតនៈភិបកានឡើងដល់ អងសាសេកម្ដៅនៅក្នុងប្រទេសចិននាពេលនេះខ្ពស់បំផុតមិនធ្លាប់មានចាប់តាំងពីឆ្នាំ1961មកក្រៅពីទីក្រុងដែលប្រកាសអាសន្ននៅមានទីក្រុងស្រុកឈៀង400ទៀតនៅប្រទេសចិនក៏មានសីតុណ្ហភាពជាង35អងសាសេផងដែរកាលពីដើមខែកក្កដាទីក្រុងសៀងហៃមានសីតុណ្ហភាពកើនឡើងដល់ទៅ40.5អងសាសេជាកម្រិតប្រវត្តិសាស្ត្រមិនធ្លាប់មានចាប់តាំងពីឆ្នាំ1873មកក្រសួងភិជាកអាកាសធាតចិនបានប្រកាសថាពេលវេលាសានហ្វូគឺជាពេល លីកដៅបំផុតប្រចាំឆ្នាំមានរយៈពេលប្រមាណ10ថ្ងៃប៉ុន្តែឆ្នាំនេះអាចអូសបន្លាយដល់ទៅ40ថ្ងៃក្នុងរដូវកាលនេះពលរដ្ឋបាននាំគ្នាទៅនៅកន្លែងមានទឹកមានសួនបាញ់ទឹកឆ្នេរសមុទ្រជីដើមដើម្បីកាត់បន្ថយកម្ដៅមកទល់ពេលនេះมันទាន់មានរបាយការណ៍ស្ដីពីការស្ឡា ពពកក្តៅខ្លាំងនោះឡើយរាយការណ៍ដល់ខ្ញុំបាទមេងហុងស្នាដៃនារីខ្មែរសាលនជាមួយនឹងអភិវឌ្ឍសេចក្តីស្រឡាញ់ទំនុកចិត្តព័ត៌មានអន្តរជាតិបន្ទាប់ពីបារាំងពេលនេះអង់គ្លេសក៏ត្រូវកាត់បន្ថយការប្រើប្រាស់អកេសនីដើម្បីសន្សំសំចៃរដ្ឋាភិបាលអង់គ្លេសបានលើកកម្ពស់ទប់ស្កាត់ការខ្វះខាតធមពលប្រប្រើប្រាស់ក្នុងរដូវរងាខាងមុខរដ្ឋាភិបាលនឹងស្នើឲ្យបិទភ្លើងដែលมันមានសារៈសំខាន់ក្នុងនោះមានបណ្ដាពាណិជ្ជកម្មជាដើមសារព័ត៌មានទេលេក្រាហ្វតាមផ្សាយថារដ្ឋ ពិបាលអង់គ្លេសបានលើកគំរងតុបស្កាត់ការកង្វះធម្មពលកេសនីនិងអូស្ម៉ានហ្គែសម្រាប់ដុតគំដៅនៅរដូវរងាខាងមុខដើម្បីសនសម្មសំចៃទុកប្រាប្រះក្នុងពេលចាំម៉ាច់ក្រោយពេលគំរងខាងលើត្រូវបានអនុម័តរដ្ឋពិបាលបានប្រកាសតាមប្រព័ន្ធផ្សព្វផ្សាយជាសាធារណៈអំពីវិធានឲ្យពលរដ្ឋកាត់បន្ថយការប្រើប្រាស់ធម្មពលនាយកដ្ឋានអកេសនីជាតិអង់គ្លេសបានជួបប្រជុំនីតិ្ធមៃ្ធ្ងៃនេះជាមួយដំណាងក្រុមហ៊ុនឧស្សាហកម្មធំៗស្តីពីការប្រើប្រាស់អកេសនីដោយសនសម្មសំចៃ ការប្រជុំដើម្បី ত্রিম លក្ខណៈទុបស្កាត់ពេលមិនដាក់អកេសិនីក្នុងប្រទេសនេះផ្អាចដំណើរការគម្រោងខាងលើរបស់អង់គ្លេសត្រូវបានដាក់ចេញក្នុងពេលដែលប្រទេសអង់គ្លេសក៏ដូចជាប្រទេសនៅក្នុងតំបន់អឺរ៉ុបទាំងមូលប្រជុំកង្វាស់ធម្មពលនិងដំឡាយធម្មពល lang ខ្ល័យរៀបការដល់ខ្ញុំបាទពិសេសតាមបីទៅទូបានព័ត៌មានថ្មីថ្មីចុងក្រោយតើហេតុការណ៍នឹងច្បាស់លាស់នៅព័ត៌មានជាតិនិងអន្តរជាតិដោយផ្ទល់ទៅកម្មទូរស័ព្ទដៃរបស់លោកអ្នកដោយគ្រាន់តែវាពាកនៅកូត្រៃហ្គនញូនៅលើ App Store សម្រាប់ទូរស័ព្ទ iPhone និងនៅលើ Play Store สําหรับទូរស័ព្ទ Android បន្ទាប់មកធ្វើការ download ជាការស្រេច